OK, để cho thử hỏi con bốn nó à, mua từ lọc mà vinh đó rồi chứ mơ. What?
ជាប់ញីអីណាបាទជំរាបសួរបងប្អូននេះលោកបានមួយបាទទៅបានថ្មីថ្មីក្តៅក្តៅនេះបាទបងប្អូនអើបាទលោកមេថ្ងៃហ្នឹងប្លែកទីណាបងប្អូនយើងណាហ្នឹងហើយនេះលោកមេបាទអាចឈ្មោះវាមកឆាប់ឆាប់ពីរដងមិញនេះដោយសារតែខ្ញុំដាក់កាមេរ៉ាគៀកពេកហើយណាមួយវាអត់ទាន់ចូលផងវាឃើញកាមេរ៉ាមុនបាត់ដល់ពេលវាយើងទៀបដល់ដីហើយឃើញកាមេរ៉ាវាប្រេះឡើងវិញហ្នឹងហើយហើយបានធ្នាក់ក្រុកគេហៅថាធ្នាក់យើងព្រិចហ្នឹងហើយធ្នាក់ព្រិចបានមីមេនេះហត់ទៅហក់ទៅឥឡូវនេះគាត់ថាខ្ញុំធ្វើវីដេអូសម្រាប់ធ្វើការលេងបាទព្រោះវាជាលោកមេហើយណាមួយទៀតយើងទុកវាបន្តពូជទៅទៀតណាហ្នឹងហើយមេនេះក៏ស្អាតដែរបាទក្បាលតូចបងប្អូននេះមើលតែមុខក៏ដឹងថាមេដែរនេះឃើញទេវារៀងតូចហើយបើអាប្រគៀបវានេះណាប្រគៀបប្រឡោះគូតវានេះអាហ្នឹងនិយាយចំរៀងប្រហោងធំបាទរៀងប្រហោងធំហ្នឹងហើយមិញស្អាតរូបគ្រីបអីមកគួសមបាទតើថាមិញខ្ញុំដាក់ថង់ដាក់អីទៅវារៀងកញ្ញិចកញ្ញិលណាហ្នឹងហើយឥឡូវខ្ញុំធ្វើការលេងវាទៅវិញទេបាទអត់យកទៅណាទេបងប្អូនណាដោយសារតែវាលោកមេហើយណាមួយមិញវាមកទាំងគូតែម្ដងបាទមកទាំងពីរហ្នឹងហើយឥឡូវខ្ញុំលេងវាសារជាថ្មីម្ដងទៀតព្រោះលើកមុនខ្ញុំធ្លាប់លេងលោកច្រើនហើយដោយលើកមុននេះខ្ញុំធ្លាប់ប្រឡែងអាឈ្មោះមួយហ្នឹងគឺថាវាសលេងល្អតែគាត់ថាវាពំសបុកណាពំស្មៅពំអីដើម្បីធ្វើសបុកក៏ខ្ញុំលេងដែរហ្នឹងហើយឥឡូវបងប្អូនមើលទីតាំងខាងក្រោយកន្លែងដែលខ្ញុំតាក់វាបាញ់មិញណានេះខាងក្រោយហ្នឹងនៅដើមកសាំងមានដើមកសាំងហើយនឹងដើមស្ដៅនេះឃើញហ៎ហើយអាឈ្មោះវានៅហ្នឹងឈ្មោះហ្នឹងអាឈ្មោះហ្នឹងក៏ពិតទៅវាគុក2ហ្នឹងហើយអាឈ្មោះហ្នឹងគុក2ណ៎ឃើញហ៎ល្ងាវណ៎លឺនៅល្ងាវបើដល់ស្រុកភូមិនេះបងប្អូនអើយនិយាយវាថាអ្នកដុតផៅដល់កក្មេងៗដុតផៅមែនទេអាលោកឡើងរួញកកអស់តំបងបានមួយមួយនិយាយចំស៊ីតឹងបាទលោកនេះលោកញីទេហ្នឹងហើយកុំឲ្យវាដាច់គូវានោះអាឈ្មោះនៅខាងនោះតែខ្ញុំលេងទៅគឺដឹងតែវាហាទៅវិញហើយតោះឥឡូវទៅតាមដានគ្នាថាតើវាហាទៅម្ដុំណាកន្លែងណាតោះទស្សនានៅវីដេអូខាងមុខវិញបងប្អូនណាតោះបាទអូខេនេះចិត្តវាស្រួយទីឲ្យវា focus ហ្នឹងអូខេនេះបាទច្បាស់ហើយប៉ណ្ណឹងណាអូខេបាទអូក្បាលតូចបងប្អូនចំណាំណាពាកច្រើនណាអាលោកដែលគេហៅថាលោកញីក្បាលវារៀងតូចហ្នឹងហើយក្បាលរៀងតូចហើយមួយទៀតប្រគៀបបាទប្រគៀបគូតវាបងប្អូនចំណាំមើលថាឲ្យតែស្ទាបទៅរៀងប្រឡោះប្រហោងធំអាហ្នឹងគឺយើងអាចនិយាយបានថាសង្ឃឹមថាញី 50% ណាអត់ចូលមកគូអញ្ចឹងមកគូជាមួយដែលខ្ញុំតាក់មិញហ្នឹងបាទនិយាយចំទៅគឺដឹងថាវាញីបាត់ហើយនេះ 100% ដឹងតែញីមកតែឧទាហរណ៍ថាបើវាមកតែវាតែឯងអត់បអត់អីអាហ្នឹងបងប្អូនស្ទាបគូទៅខ្ញុំជឿជាក់ថាវា 50% ទេដែលគិតថាបញ្ជាក់ថាវាញីហ្នឹងហើយមានបងប្អូនខ្លះទៀតគេមើលយ៉ាងម៉េចបងហ្នឹងហើយ
អានេះគាត់ខ្ញុំប្រាប់ត្រួសត្រាសហ្នឹងណាបងប្អូនណាហើយមិនអាចសន្និដ្ឋានថា 100% ថាវាញីឬ 100% ថាវាឈ្មោលទេណាហ្នឹងហើយនេះគាត់នៅជាវីដេអូចែកជូនបងប្អូនយើងបន្តិចបាទមុននឹងធ្វើការលែងញីនេះដើម្បីឲ្យទៅព្រៃវាវិញឥឡូវសង្ឃឹមថាវាទៅវិញតោះអូខេទៅចុះទៅហើយបងប្អូនណោះណោះអូចូលដើមកសាំងវិញហ៎នេះអូនេះអាឈ្មោលត្រឡប់មកវិញឡើយយមើថ្ងៃហ្នឹងបានតែមួយឃ្លីបនឹងទីសម្រាប់ចែកជូនបងប្អូនចូលទស្សនាណាអរគុណច្រើនបងប្អូនយើងហើយកុំភ្លេចណាបងប្អូនយើងចុច Subscriber ផងអូខេអរគុណច្រើនចំពោះការទស្សនាចាំមាននៅវីដេអូឃ្លីបក្រោយៗទៀតសម្រាប់ឲ្យបងប្អូនយើងចូលទស្សនាកំសាន្តណាអរគុណច្រើន